លូកាកូបង្ហាត់ថាខ្លួនចង់លេងនៅស៊េរីអេខ្សែប្រយុទ្ធក្លឹប Manchester United កីឡាករ Romelu Lukaku បានបង្ហើបប្រាប់សារព្រមាន Sky Sport Italy ថា Serie A ជាកន្លែងសុបិនមួយដែលខ្លួនសង្ឃឹមថាបានលេងខ្សែប្រយុទ្ធសញ្ជាតិ Belgium រូបនេះបាននិយាយថាលេងបាល់ទាត់នៅ Serie A គឺជាសុបិនមួយខ្ញុំសង្ឃឹមថាខ្ញុំនឹងទៅលេងនៅទីនោះក្នុងថ្ងៃណាមួយតែនៅពេលនេះខ្ញុំកំពុងផ្ដោតអារម្មណ៍នៅក្លឹបបីសាយក្រហម Manchester Unitedគូបញ្ជាក់ផងដែរថានៅក្នុងរដូវកាលឆ្នាំ 2018-2019 នេះលូកាកូបានបង្ហាញខ្លួនឲ្យក្រុមបេសិកក្រហម Manchester United ចំនួន44ដងនិងរកគ្រាប់បាល់បាន15គ្រាប់គ្រប់កម្មវិធីរបស់ក្លឹបបេសិកក្រហមទាំងអស់កីឡាកររូបនេះបានផ្ទេរចេញពីក្លឹប Everton ក្នុងឆ្នាំ2017ក្នុងតម្លៃខ្លួន75លានផោនត្រូវនឹង96លានដុល្លារសហរដ្ឋអាមេរិក